េតុការណ៍ព័ត៌មានជាបន្តនៅពេលនេះគឺតាក់ទងទៅនឹងពូជត្រីរាជចំនួន200ក្បាលត្រូវបានលែងចូលទៅក្នុងអាងទឹកនៅបន់ទឹកសាបក្បាលឆាយនិងអាងទឹកសាបធំៗចំនួន3កន្លែងផ្សេងទៀតនៅក្នុងស្រុកព្រៃនប់ខេត្តបរសេនុដើម្បីរក្សាពូជត្រីដែលជិតផុតពូជនេះឲ្យសម្បូរឡើងវិញរដ្ឋបាលខេត្តព្រះសីហនុបានអភិវឌ្ឍន៍ទៅដល់ប្រជានេសាទទាំងអស់កុំឲ្យប្រើឧបករណ៍នេសាទដែលច្បាប់ហាមឃាត់នាំឲ្យចាប់ប៉ះពាល់ទៅដល់ធនធានមច្ឆាជាតិអាដាមយ៉ាត់មានអភិបាលខេត្តព្រះសីហនុក៏បានមានប្រសាយដឹងថាការធ្វើពិធីលែងពូជកូនត្រីចូលទៅក្នុងអាងទឹកសាបតំបន់ចាក់ក្បាលឆៃនេះគឺធ្វើឡើងដោយមានការជួយឧបត្ថម្ភគាំទ្រពីមន្ត្រីរាជការនៅតាមស្ថាប័នរដ្ឋនិងឯកជននៅក្នុងខេត្តព្រះសីហនុដើម្បីបង្កបង្កើនផលពូជត្រីនៅក្នុងបឹងធម្មជាតិនេះចាក់ក៏បំណងលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនឹងការចូលរួមថែរក្សាធនធានជលផលដើម្បីបង្កបង្កើតផលត្រីនៅក្នុងធម្មជាតិឲ្យកើតឡើងសម្រាប់តម្រូវការរបស់ប្រជាពលរដ្ឋអាដាមអភិបាលខេត្តចាប់ប្រសិទ្ធនុក៏បានចាត់ទុកថាការលែងត្រីពូជនៅក្នុងបឹងទឹកសាបតំបន់ក្បាលឆាយនេះពេលនេះគឺជាកម្មវិធីការងារដ៏សំខាន់ដែលរដ្ឋាភិបាលកំណត់ឡើងសម្រាប់ការជំរុញឲ្យមានចលនាការពារមច្ឆាជាតិត្រូវតែលើកកម្ពស់ហើយការលែងពូជកូនត្រីនេះគឺជាយុទ្ធសាស្ត្រមួយនៅក្នុងការប្រើប្រាស់ដើមទុនតិចមានសារៈសំខាន់នៅក្នុងការថែរក្សាពូជត្រីនៅក្នុងស្រុកមួយចំនួនឲ្យបានគង់វង្សសម្រាប់ផ្ដល់ជាចំណីជូនទៅកម្មប្រជាពលរដ្ឋអាដាមយ៉ាន់មីនក៏បានមានប្រសាសន៍បញ្ជាក់ទៀតផងដែរថាការលែងពូជកូនត្រីនៅក្នុងថ្ងៃនេះគឺជាវេទិកាផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋកម្ពុជាគ្រប់មូលដ្ឋាននៅក្នុងការការពារថែរក្សាការពារធនធានជលផលឲ្យបានគង់វង្សអាដាមក៏បានអភិវឌ្ឍទៅកាត់បងប្អូនប្រជាពលរដ្ឋចាស់ជាពិសេសគឺជាអ្នកនេសាទកុំឲ្យប្រើឧបករណ៍នេសាទខុសច្បាប់ក៏ដូចជាឧបករណ៍ឆក់ត្រីនិងចាស់ស្បែកបងនិងការបូមទឹកយកត្រីដែលប៉ះពាល់ធ្ងន់ធ្ងរចាស់ទៅដល់ប្រភពធនធានមច្ឆាជាតិអាដាមយ៉ាន់មីនក៏បានចាលែងពូជកូនត្រីចំនួនចាប់200ក្បាលជានិមិត្តរូបដែលបានបំផុសចលនាឲ្យប្រជាពលរដ្ឋរួមគ្នាទប់ស្កាត់នឹងការបំផ្លាញមច្ឆាជាតិតាមរយៈការធ្វើនេសាទខុសច្បាប់និងការបំផុសទៅលើចលនាចិញ្ចឹមត្រីតាមសហគមន៍ដើម្បីបង្កើតសេដ្ឋកិច្ចគ្រួសារប្រជាពលរដ្ឋឲ្យមានការវិវត្តកាត់បន្ថយភាពក្រីក្រចាលោកខៀវមន្ត្រីខណ្ឌរដ្ឋបាលកំពង់សោមក៏បានឲ្យដឹងថាត្រីរិចនេះគឺជាប្រភេទត្រីដែលចូលចិត្តនៅទឹកជ្រៅជ្រៅត្រីនេះគឺមានអាយុនិងអាចមានទម្ងន់រហូតដល់ទៅ200គីឡូក្រាមនិងអាចពេលដែលវាធំពេញទំហឹងលោកក៏បានបន្តថានេះគឺជាលើកទី1ហើយដែលខេត្តព្រះសីហនុបានលែងត្រីរិចនេះសម្រាប់ជាត្រីពូជនៅតាមអាងទឹកសាបមួយចំនួននៅក្នុងខេត្តព្រះសីហនុនៅក្នុងអាងទឹកសាបក្បាលឆាយលែងចំនួន100ក្បាលនៅក្នុងអាងទឹក3ទៀតនៅក្នុងស្រុកព្រៃណប់គឺចំនួន100ក្បាលដែរត្រីដែលបានប្រឡែងនៅពេលនេះគឺនៅក្នុងមួយក្បាលអាចមានទម្ងន់ចន្លោះពីកន្លះគីឡូក្រាមទៅ8គីឡូក្រាម